ជាស្វាគមន៍កាន់ចំណាឆៃឡាប្លុកថ្ងៃនេះខ្ញុំមានវីដេអូថ្មីចែកជូនដល់អ្នកទាំងអស់គ្នាហ្នឹងហើយឥឡូវសូមបិទកាមេរ៉ាសិនយើងទៅមើលជួបទាំងអស់គ្នាជាទេរបស់ខ្ញុំជូនផងបាននេះបាទបាននេះបាទបាននៅបាយនេះបាទអរគុណបាយអូអានោះនេះទៅដល់បាយមានទេអូថាឥឡូវខ្ញុំមកដល់ចាជាជិះអស់គ្នានេះយេចាហើយគឺខ្ញុំមកថតប្លុកនេះគឺខ្ញុំមានពេលតិចតួចគឺខ្ញុំមកបនថ្ងៃនេះដល់អ្នកគ្នានោះបនខាងមុខតិចទៀតខ្ញុំនឹងធ្វើអ្នកអស់គ្នាទៅមើលរោងបនតិចទៀតបាទឥឡូវយើងមើលនេះបាទយើងមានគ្នា3នាក់បាទមកចាបាទនេះបាទប្រុសស្អាតបាទអត់អត់ព្រៃស្វាយបាទ listen you យេមិសយូអាខ្ញុំខានចេញវីដេអូរសារតែញោមមានពេលទំនេរទាំងអស់គ្នាហើយយើងមកដល់ក្រោមដើមស្វាយនេះណោធម្មទានសត្វប្រសំបត្តិតកាណពៀនសង្ខាតារងអាសវៈខយាវហាតអនាគតកាលេរីធម្មពោជានៃយើងខ្ញុំប្រកាសណាទាំងឡាយបានបូជាថ្វាយហើយដល់ល្អតាមចិត្តសធាជឿស្មោះសរគ្មានល្អតកក្នុងខណ្ឌសម្បានហើយយើងខ្ញុំទាំងឡាយសូមឲ្យបានបាយហ្នឹងហើយដល់កោដល់ឋានសព្វប្របីស្វាយបាទអត់បាយទេបាទនេះទីគេខ្ញុំនឹងណោះអ្នកទាំងអស់គ្នាដើម្បីចាកមកណោះអ្នកទាំងអស់គ្នាអរគុណជួយ subscribe មានអីនិយាយអត់អ្នកទាំងអស់គ្នាជួយ subscribe វីដេអូនេះផងហើយជួយ subscribe like ចំណែកឆៃរ៉ា vlogger បាទអូនអ្នកទាំងអស់គ្នាគឺថាខ្ញុំដើមមិញហ្នឹងវាហត់ដែរអ្នកអស់គ្នាអង្គុយនេះឥឡូវដល់ចាកម្នាស់នេះខ្ញុំដើរតាំងពីនោះអ្នកអស់គ្នាលោកចាកវិញនេះបាទអ្នកទាំងអស់គ្នានេះសុទ្ធតែម្នាស់បាទមិនតន់ផ្លែសុំឲ្យតែមកក្រោតទេបងវាតន់ដល់ខែផ្លែអ្នកទាំងអស់គ្នាហ្នឹងហើយមកឲ្យផ្លែទៅឲ្យបាទមិនទុកឲ្យនេះស្វាយអ្នកទាំងអស់គ្នាគ្នានេះសុទ្ធតែផ្លែនេះទីគេខ្ញុំបេះវាឡើយខ្ញុំបើកម្បាលទេឡើយនេះបាទគឺអត់តន់ដល់ខែវាផ្លែអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាអាឥឡូវគាត់ចង់មកថតរុកលេងហ្នឹងឯងឥឡូវខ្ញុំថតឲ្យគាត់ឡើយបាទយើងថតរុកហើយអ្នកទាំងអស់គ្នាឥឡូវយើងក៏វីដេអូយើងវារៀងវែងណាស់ហើយមានអីនិយាយក្នុងវីដេអូបងអីអូនបាទខ្ញុំសប្បាយចិត្តណាស់ដែលបានមកលេងចកាយាយខ្ញុំហើយខ្ញុំបានមកបងនេះយាយខ្ញុំរបស់ខ្ញុំបាយបាយបាទគាត់បាទជួយចុច subscribe channel ខ្ញុំមកបាទ share ហើយនឹងជួយ like subscribe និងអល់តិចទៀតខ្ញុំបង្កើត channel មួយទៀតឈ្មោះថា channel កាកដាផ្លាកបាទក៏ចង់បង្កើត channel បាទតិចទៀតគាត់នឹងបង្កើត channel មួយទៀតដែរអ្នកខ្ញុំចាំជួយចុច subscribe គាត់ផងថ្ងៃវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយ bye bye បាច់បិទកាមេរ៉ាឲ្យគាត់បិទខ្លួនឯងនេះបិទ bye bye អ្នកអរគ្នា